អរគុណព្រះអង្គថ្ងៃនេះយើងរៀនតាមវគ្គពីព្រោះប៉ាចង់និយាយពីឋាននរកប្រាប់ឲ្យដឹងអូខេហើយដូច្នេះហើយបងប្អូនហើយអ្នកដែលគេបម្រើព្រះរាល់ថ្ងៃនេះដូចនៅប៉ាគីស្ថានជាដើមណាគេចង់ក៏គេសម្លាប់ពួកអ្នកគ្រីស្ទៀននៅឥណ្ឌានៅឥណ្ឌាដឹងគេធ្វើម៉េចទេបងប្អូនទី1គេទៅដុតព្រះវិហារទី2ពួកដែលនៅក្នុងព្រះវិហារនឹងគេដោះអាវគេធ្វើឲ្យខ្លួនប្រានឹងអាក្រាតទាំងប្តីទាំងប្រពន្ធទាំងក្មេងហើយគេយករំពាត់ទៅវាយរហូតដល់ស្លាប់ក៏មានដែរពួកអារ៉ាប់វាធ្វើទុកបុកម្នេញពួកកូនព្រះរាល់ថ្ងៃណាស់ទោះបីជាចង់រត់គេចក៏គ្មានកន្លែងពួនដែរសំណួរសួរថាមូលហេតុអីបានជាប៉ះពាល់អ្នកគ្រីស្ទៀនអញ្ចឹងវាអត់មានមូលហេតុទេវាធ្វើដោយស្ដាប់បង្គាប់អរៈពីព្រោះអ្នកគ្រីស្ទៀនមិនដែលទៅធ្វើបាបគេមិនដែលដើរជាន់ជើងគេមិនដែលឈ្នាននេះអ្នកណាក៏មិនដែលប្រព្រឹត្តអាក្រក់ដែរហេតុអីទៅទួលទរណកម្មដូចជាចោលអញ្ចឹងវេទនាជាងចោលទៅទៀតចោលគេមិនដែលស្រាហើយវាយនឹងរំពាត់ទេហើយបោះទៅនៅមុខពជាពលរដ្ឋទាំងមូលអញ្ចឹងទេចោលយ៉ាងច្រើនគេទាត់ធាក់បន្តិចបន្តួចដាក់ខ្នោះរុនជោគគុកបាត់ប៉ុន្តែអ្នកគ្រីស្ទៀនគេស្រាតគេធ្វើឲ្យខ្លួនអាក្រាតធ្វើឲ្យខ្លួនអាម៉ាស់គេយករំពាត់វាយរហូតដល់ស្លាប់នៅប្រទេសខ្លះគេដុតទាំងរស់ហើយព្រះអង្គមានព្រមទូថាម៉េចតើគូនឯងទ្រាំរហូតដល់ស្លាប់ទេទ្រាំរហូតដល់ស្លាប់ទៅប៉ុន្តែគូនឯងចាំមើលចាំមើលថ្ងៃជំនុំជម្រះវិញពួកឯងចាំមើលហើយនៅពេលនោះក្នុងកាពិវិរណៈបាននិយាយថាពួកបរិសុទ្ធដែលត្រូវពួកគេនឹងសម្លាប់នឹងស្រែកឡើងថាសងសឹកសងសឹកតើព្រះអង្គរងចាំដល់ពេលណាទៀតសងសឹកសងសឹកវិញ្ញាណពួកគេនឹងស្រែកឡើងចឹងមកដល់ថ្ងៃនេះដោយសារសេចក្តីស្រឡាញ់ដ៏លើសលប់របស់ព្រះអង្គមិនជាព្រះអង្គចេះតែពជាហើយទីបន្ទាល់មួយដ៏អស្ចារ្យដែលគ្រឹះគ្រូកងវិលមួយគាត់អ្នកបើកតាក់ស៊ីអូខេថ្មីថ្មីនេះប្រហែលជាប្រមាណខែមុននេះអូខេគាត់បើកតាក់ស៊ីហើយគាត់ដឹកមនុស្សម្នាក់ហើយមនុស្សនោះចាប់ផ្ដើមរាយរ៉ាប់ប្រាប់ទៅគ្រូកងវិលនឹងតកុងតាក់ស៊ីហ្នឹងគាត់ថានៅលើឋានសួគ៌កំពុងតែមានភាពចរាចរព្រះពុទ្ធបិតាខ្ញាល់ចង់ហៅពួកទេវតាមកដើម្បីកំទេចផែនដីចោលពីព្រោះព្រះអង្គទ្រង់ខឹងនឹងពួកបរិសុទ្ធពួកអ្នកគ្រីស្ទៀនដែលមិនស្ដាប់បង្គាប់ព្រះធ្វើអីសាច់តែអំពើចិត្តមិនស្ដាប់បង្គាប់ព្រះសោះមិនស្រឡាញ់ព្រះបន្ទូលព្រះអង្គសោះព្រះវរបិតាទ្រង់ខ្ញាល់ចង់ហៅពួកទេវតាឲ្យផ្លុំត្រែប៉ុន្តែអ្នកដែលកាន់ក្តីខាងយើងគឺអង្គព្រះយេស៊ូវហើយលោហិតព្រះអង្គហូនឹងបាត់ដៃក្រាបកាប់មុខនៅមុខព្រះវរបិតាថាព្រះអង្គហើយ
ដល់យល់ដល់ព្រះបត្រាទ្រង់សូមកុំតាន់ផ្លុំត្រៃហើយលោហិតប្រងហូពីប្រហបអង្គថ្មីថ្មីមកដល់ពេលនេះជាង2000ឆ្នាំហើយអង្គវត្តដល់ព្រះពុទ្ធបិតាព្រះអង្គទ្រង់ខ្ញាល់ចំពោះអ្នកគ្រីស្ទៀននៅលើផែនដីនេះមិនស្ដាប់បង្គាប់ព្រះអប់កសោបអំពើបាបថាគេក្នុងលោកីយ៍ទៅវិវិនិច្ឆ័យហើយអាកូនព្រះអង្គនេះនៅក្នុងព្រះវិហារហើយនៅតែមិនស្ដាប់បង្គាប់ព្រះទៀតដល់យើងទៅអង្គព្រះយេស៊ូវដួលផ្កាប់មុខនៅមុខព្រះពុទ្ធបិតាលោហិតប្រងហូស្នាមសើមដោយលោហិតលន់តួចំពោះព្រះវិតាប្រងហើយដោយយល់ដល់ព្រះបុត្រាទ្រុកសូមកុំទាន់សម្រេចផែនការនេះពីព្រោះមនុស្សច្រើនណាស់នៅវង្វេងហើយក៏ចាត់ទេវតាទៅជុំវិញផែនដីនិយាយពីរឿងនេះនិយាយពីរឿងថាពេលវេលាខើចហើយអាចថ្ងៃនេះអាចថ្ងៃស្អែកអាចអាទិត្យក្រោយមិនដឹងពេលណាទេអាចយប់នេះឬក៏បន្តិចទៀតនេះពេលវេលាវាខើចហើយហើយកុំសែបគប់អំពើបាបឲ្យសោះបងប្អូនថ្នាក់ដឹកនាំជាអ្នកគ្រីស្ទៀនកុំឲ្យខ្លួនឲ្យខ្មាំងសត្រូវវាយលុកកុំឲ្យបនស័កលួយកាក់បន្តិចបន្តួចលក់ព្រលឹងវិញ្ញាណខ្លួនឯងហើយធ្លាក់ទៅបឹងភ្លើងកុំឲ្យសោះហើយនៅពេលណាទេវតានៃព្រះនោះបានជីះឡានគ្រូកងវាលនឹងហើយក៏បានរាយរ៉ាប់ឲ្យគ្រូកងវាលនឹងទៅប្រាប់អ្នកផ្សេងផ្សេងទៀតទៅថាពេលវេលាខើចមែនទែនហើយហើយទេវតានឹងក៏បាត់ខ្លួនទៅមិនមែនជារឿងតែងទេបងប្អូនណាពេលវេលាខើចមែនទែនហើយអញ្ចឹងមិនប្រប៉ាខំប្រឹងចែកចាយមេរៀនតាក់ទងនឹងព្រលឹងវិញ្ញាណនេះដើម្បីកុំឲ្យចាញ់បោកខ្មាសត្រូវដើម្បីឲ្យភ្ញាក់រលឹកឡើងថាឋានវិញ្ញាណគឺមានមែនឋាននរកគឺមានមែនឋានសួគ៌ក៏មានមែនឋានបរមសុខមានមែននគរឋានសួគ៌ក៏មានមែនមានទាំងអស់តើយើងស្លាប់ទៅយើងទៅណាបើយើងអត់ដឹងទេជឿព្រះយេស៊ូវទៅអេមែននេះជាទីបន្ទាល់មួយដែលគ្រូកងវាលនោះបាននិយាយហើយជារឿងពិតបងប្អូននេះដោយសារសេចក្តីស្រឡាញ់មេត្តាករុណារបស់អង្គព្រះយេស៊ូវគ្រីស្ទបានយើងបានមកដល់ពេលនេះហើយដូច្នេះហើយបងបងប្អូនហើយកុំបណ្តោយខ្លួនចាញ់កលកុំតំបាក់នុយរបស់ខ្មាំងសត្រូវអេមែនស៊ូវេទនីក្នុងសេចក្តីជំនឿហើយមានជីវិតអស់កលជាជាងដោះដូរបានបនស័កមាក5បន្តិចបន្តួចហើយធ្លាក់ទៅក្នុងបឹងភ្លើងសូមប្រងទានពរទាំងអស់គ្នា
Holy Spirit Generation ជំនន់នៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គប្រទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen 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 ព្រះអង្គប្រទានពរ